បាទខ្ញុំបាទសូមជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនទាំងគ្នាដែលចូលមកកាន់កៅអោយនៅតម្រុយបែបវៀតណាមប្រចាំថ្ងៃរបស់ admin បាទតោះពុកម៉ែបងប្អូនបានអឃើញវីដេអូនេះហើយជួយ like ជួយ share ម្នាក់មួយម្នាក់មួយបាទយ៉ាលាបវិជ័យយ៉ាហេងហេងសំណាងល្អតអគ្នាណាពុកម៉ែបងប្អូនទាំងគ្នាបាទតែតម្រុយយើងសាមិញពុកម៉ែបងប្អូនគាត់ទៅកំសាន្តលេងបានម៉ោង4កន្លះក៏ដូចជាម៉ោង6កន្លះយើងទៅអត់មើលតអគ្នាបាទពុកម៉ែបងប្អូនទៅលេងសាមិញគេចូលអីខុសអីស៊ីអីបាទយើងទៅមើលតអគ្នាបាទសាមិញស្ដាយជុំជាអីពុកម៉ែបងប្អូនទាំងគ្នាអើយបាទស៊ីមកក្របមកក្របទេបាទតោះលេខធំក៏មកក្របលេខតូចក៏មកក្របបាទតាមានឲ្យ06 87 99ជាគេគេចូល02ប៉ុស្តិ៍បាទប៉ុស្តិ៍ B និងប៉ុស្តិ៍ D បាទហើយឲ្យ06មក05 08បងប្អូនទាំងគ្នាបាទស្ដាយជុំជាស៊ីមកក្របបងប្អូនទាំងគ្នាតែជួយ like ជួយ share អ្នកមួយផងតែពេលយប់បាទពេលយប់ម៉ោង6កន្លះសម្រាប់ម៉ោង6កន្លះពុកម៉ែបងប្អូនដែលគាត់យកទៅលេងបាទ admin ឲ្យអូស0អូ8បាទអូ0យើងចូលបាទយើងចូលប៉ុស្ BD ទៀតហើយបាទចូល0 BD ទៀតបាទយប់បាទតែត្រេង06មក09 03បាទហើយត្រេង87អត់ទេបាទឲ្យ99មក91 95ចឹងពុកម៉ែបងប្អូនចេះអូខ្ទង់ចូលអូកៅផងបាទអូកៅអូស្រូនេះហេងហេងទាំងអស់គ្នាពុកម៉ែបងប្អូនគ្នាតោះហើយជួយចុច Subscribe បើកសញ្ញាកណ្ដឹងឲ្យ admin អ្នកមួយផងតែយើងទៅមើលតម្រុយថ្ងៃទី28ដល់គ្នាពុកម៉ែបងប្អូនគ្នាបាទថ្ងៃទី28ខែ6ឆ្នាំ2026តែពុកម៉ែបងប្អូនទាំងគេជួយចុច like Subscribe បើកសញ្ញាកណ្ដឹងម្នាក់មួយម្នាក់មួយផងបាទតោះតែសម្រាប់តម្រុយថ្ងៃនេះបាទសម្រាប់អុសខ្ទង់ admin ឲ្យអុសខ្ទង់8និងអុសខ្ទង់9បាទអុសពីខ្ទង់បងប្អូនគេអុស8ដល់9ហើយសម្រាប់ក្របតូចយើងមាន86 9កុដ99តោះជូនពរហេងហេងហើយក្របធំយើងមាន98កុដនិង432គុណតោះជូនពរហេងហេងអរគ្នាបងប្អូនទាំងគ្នាបាទអរគុណច្រើនជម្រាបលាបាយបាយ។